ចាយោបងប្អូនទាំងអស់គ្នាកម្ពុជាយើងខ្លាំងណាស់ឥឡូវការវោតវគ្គ2នេះគឺកម្ពុជាយើងជាប់ top 3បានហើយអញ្ចឹងអាតារាងអ្នកគាត់ធ្វើតារាងហ្នឹងយើងឃើញថាប្រទេសកម្ពុជាយើងគឺបាន top 3ហើយចឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមជួយវោតបើមិនអត់មានបងប្អូនជួយវោតទេគឺយើងអត់អាចឡើងមក top 3បានទេគឺវគ្គ2ហ្នឹងយើងវោតខ្លាំងណាស់គឺបងប្អូនយើងសម្រុកយកតែម្ដងសម្រាប់ប្រទេសថៃឃើញធ្លាក់ចេញពីតារាង top 10ហើយដោយសារថ្ងៃហ្នឹងវគ្គ2ហ្នឹងគឺប្រទេសថៃអត់ស្ូវបានវោតទេគឺឡើងតិចទេអញ្ចឹងក្នុងគណៈដែលគេអត់វោតអញ្ចឹងល្អសម្រាប់យើងព្រោះយើងចូលរួមវោតទៅយើងនឹងឈ្នះគេយើងនឹងនាំមុខអញ្ចឹងយើងអាចដណ្ដើមទៅប្រទេសដែលនាំមុខគឺឥណ្ឌូនេស៊ីលេខ1អញ្ចឹងយើងនឹងខំប្រឹងឲ្យបានថប1តែម្ដងអញ្ចឹងអានេះបន្ទុកសរុបហ្នឹងគឺនៅលើ Facebook ហើយនឹង Instagram យើងឃើញថាបន្ទុកបើសិនបើយើងរាប់នៅលើ Facebook វិញគឺបន្ទុកយើងនាំមុខគេហើយប៉ុន្តែចំពោះនៅលើ Instagram យើងកាន់ចាញ់គេប៉ុន្តែពេលយើងបោកចូលគ្នាជាសរុបគឺយើងបានលេខ3មកដល់ពេលនេះប៉ុន្តែគេអត់បាត់ទេគេបើកវ៉ូតរហូតដល់ថ្ងៃទី5ខែតុលាហើយមួយទៀតប្រសិនបើបងប្អូនចង់តាមដានព័ត៌មានឬក៏ខមមិនមួយសមាជិកធីមសម័យក្រហមយើងអាចចុចចូលធីមកន្លែងនេះចង់ចូលធីមសម័យក្រហមដែរគឺសូមចុចលើក្នុងក្រុមនេះកន្លែង Bitly link ហ្នឹងបងប្អូនចូលមកផេកហើយបងប្អូនអាចចុច link ហ្នឹងអាចចូលក្រុមបានហើយយើងចុះមកក្រោមនេះយើងជាការសង្ខេបការអាប់ដេតព័ត៌មាននៅលើ Facebook ទេចំពោះនៅលើ Instagram គឺអត់ទាន់បានអាប់ដេតទេឥឡូវអាប់ដេតនៅលើ Facebook គឺបន្ទុករបស់កម្ពុជា Miss Cambodia របស់យើងគឺ 93k ហើយ Miss Thailand 69k ហើយ Miss Vietnam គឺ 55k យើងឃើញថានៅលើ Facebook ការវោតនៅលើ Facebook គឺបន្ទុករបស់យើងនាំមុខគេគឺលំដាប់លេខ1 top 1តែម្ដងហើយទី2គឺប្រទេសថៃហើយទី3គឺប្រទេសវៀតណាមចំពោះការវោតនៅលើ Instagram កម្ពុជាយើងចាញ់គេប៉ុន្តែជាសរុបដូចឲ្យយើងមើលឲ្យបងប្អូនបានមើលមិញគឺជាសរុបគឺយើងបានលេខ3ដែរមកដល់ពេលនេះអញ្ចឹងប៉ះសិនតែបងប្អូនយើងនៅបន្តជួយវ៉ូតនៅលើ Instagram បន្តទៀតព្រោះបន្ទុកនៅលើ Instagram គេឲ្យច្រើនគឺមួយបន្ទុកបានថាមួយបេះដូងគឺបាន10បន្ទុកប៉ុន្តែនៅលើ Facebook គឺមួយ like បានតែមួយបន្ទុកទេប៉ុន្តែបងប្អូនយើងភាគច្រើនគឺវ៉ូតតាម Facebook បានច្រើនហើយជួយ share បានច្រើនហើយវគ្គ2នេះគឺឃើញប្រទេសថៃគឺខ្សោយដៃហើយគឺអត់សូវមានអ្នកចុច like ទេអញ្ចឹងយាអាកាសរបស់យើងងាយយកឈ្នះព្រោះនៅលើ Facebook ហ្នឹងអត់មានប្រទេសផ្សេងទេមានតែ3ប្រទេសដែលនិយាយរួមទៅគឺមានតែកម្ពុជាថៃហើយនិងវៀតណាមដែលវ៉ូតលើ Facebook ខ្លាំងហើយចំពោះ Instagram ហ្នឹងប្រទេសផ្សេងៗគេវ៉ូតខ្លាំងដែរយើងក្នុងតារាងយើងដឹងហើយដូចជាឥណ្ឌូនេស៊ីហ្នឹងប្រេស៊ីលអីហ្នឹងគឺនៅលើ Instagram ខ្លាំងណាស់តែគេនាំមុខយើងបានថប1អ្នកថប2ហ្នឹងគឺប្រទេសស្អីគេផារ៉ាប៉ារ៉ាហ្គួយខ្ញុំអានអត់ច្បាស់ទេចឹងសូមបងប្អូនជួយអានឲ្យផងហើយទី3យើងកម្ពុជាទី4ប្រេស៊ីលហើយទី4ទី5គឺកូតេម៉ាឡេអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមជួយវត្តឲ្យកម្ពុជាយើងឈ្នះ top 10ដល់ពេលនេះប៉ុន្តែយើងមិនអាចប្រឈប់បានទេប៉ះសិនបើយើងអត់បន្តជួយគ្រប់គ្រងគ្នាបន្តទៀតទេជួយ share ជួយ like បន្តទៀតទេយើងអាចនឹងធ្លាក់វិញព្រោះគេបើករហូតដល់ថ្ងៃទី5ខែតុលាអញ្ចឹងនៅសល់ចិត្តមួយអាទិត្យទៀតចឹងយើងសូសូទាំងអស់គ្នាដើម្បីប្រទេសកម្ពុជាយើងដើម្បីបបោកញ្ញាប្រទេសកម្ពុជាយើងហើយនឹងធីមក្រុមការងារគណៈកម្មការMiss Grand Cambodia យើងឆ្នាំ2022នឹងផងដែរ